ហឹមឥឡូវម៉ាក់ដល់ហើយនៅតែម្នាក់ឯងបើយកប្រឡប់ឈឺស្កាត់មិនដឹងពិបាកមិនទេចុះបើទិញធានារ៉ាប់រងឲ្យគាត់មួយទៅមិនដែរណោះម៉ាក់អាគាត់មកពីពេញវិញហ្នឹងម៉ាក់ ហើយមកបានមកលេងដែរនេះចូលឆ្នាំនេះ ចុះបើសម័យអស់សំខាន់ណាស់មួយឆ្នាំទៅមួយឆ្នាំទៅតែមានបុណ្យទានបានមកលេងម៉ែម្ដងហើយឃើញម៉ែនៅម្នាក់ឯងចឹងកូនបារម្ភហ្មងណាម៉ាក់ បារម្ភអីទេកូនធ្វើដូចម៉ាក់អត់ចេះមើលថែខ្លួនឯងអញ្ចឹង អត់ទេម៉ាក់ថ្ងៃហ្នឹងកូនចង់នាំម៉ែទៅកន្លែងមួយចង់ទិញអី surprise ម៉ែឯងម៉ែទៅដឹងតែពេញចិត្តហ្មង អីទេកូនម៉ាក់ទេម៉ាក់ខ្ជិលទៅ អត់ទេម៉ាក់ម៉ែត្រូវទៅមួយកូនពេលម៉ែទៅហើយដឹងតែ surprise ហ្មង អញ្ចឹងចាំម៉ាក់ឡើងទៅដូរខោអាវតិចសិនណា ចាម៉ែរៀបចំខ្លួនណាកូនចាំនៅក្រោម ចឹង ណា កូនឯងមើលទូទស្សន៍មើលអីសិនណា អញ្ចឹងបងខ្ញុំអាចសាកសួរពីព័ត៌មានខ្លះៗបានអត់បងកញ្ចប់ផលិតផលការពារបន្ថែមជំងឺធ្ងន់ធ្ងរអញ្ចឹងណាដោយសារខ្ញុំចង់ទិញកញ្ចប់នេះជូនជាកាដូម៉ាក់ខ្ញុំក្នុងថ្ងៃចូលឆ្នាំថ្មីខាងមុខនេះអញ្ចឹងណាបង ខាងក្រុមហ៊ុនធានារ៉ាប់រងអាយុជីវិត Fortune Life នៅខាងបងយើងមានទាំងកញ្ចប់សន្សំនិងការពារបូកបញ្ចូលក្នុងកញ្ចប់តែមួយហើយបងអូនអាចជ្រើសរើសយករយៈពេលសន្សំទៅតាមតម្រូវការបងប្អូនបានចាអូនអញ្ចឹងបងសូមបញ្ជាក់ដែរកញ្ចប់ខាងយើងនេះយើងមានបូកបន្ថែមជាមួយនឹងការការពារជំងឺធ្ងន់ធ្ងរចំនួន50មុខហើយយើងមានបូកបញ្ចូលជាមួយនឹងជំងឺធ្ងន់ធ្ងរដែលតែងតែកើតឡើងចំនួន3ករណីហ្នឹងមានដូចជាជំងឺមហារីកជំងឺកាំងបេះដូងនិងជំងឺដាច់សរសៃឈាមខួរក្បាលដែលតែងតែកើតឡើងញឹកញាប់នៅក្នុងប្រទេសកម្ពុជាយើងបច្ចុប្បន្នចាក្រុមហ៊ុននឹងផ្ដល់ទឹកប្រាក់ធានារ៉ាប់រងជូនអតិថិជនដែលគាត់មានបញ្ហាជំងឺធ្ងន់ធ្ងរខាងលើដោយដែលបងបានរៀបរាប់មិញហ្នឹងដែលគាត់ប្រឈមនឹងបញ្ហាជំងឺធ្ងន់ធ្ងរដំណាក់កាលដំបូងនិងដំណាក់កាលចុងក្រោយម្យ៉ាងទៀតផងដែរដល់ពេលដល់ការកំណត់ក្រុមហ៊ុននឹងផ្ដល់ទឹកប្រាក់សន្សំត្រឡប់មកវិញរួមជាមួយនឹងការប្រាក់បន្ថែមដល់អ្នកបងនិងប្អូនស្រីចាហើយអ្នកបងនិងប្អូនស្រីក៏មានក្តីបារម្ភដោយសារម្ចាស់ភាគហ៊ុននៅក្នុងប្រទេសកម្ពុជារបស់ក្រុមហ៊ុន Fortune Life របស់យើងគឺអ្នកឧកញ៉ាលីកុនថៃលោកក៏ជាអ្នកឧកញ៉ាមួយរូបដែលមានកេរ្តិ៍ឈ្មោះល្បីនៅក្នុងសង្គមលោកក្តាប់អាជីវកម្មខ្នាតអន្តរជាតិធំធំជាច្រើននៅក្នុងដៃលោកក៏មានតំណែងធំនៅក្នុងជួររដ្ឋាភិបាលផងដែរដោយដែលបានរៀបរាប់ខាងលើអ្នកបងនិងប្អូនស្រីប្រើប្រាស់កញ្ចប់ធានារ៉ាប់រងអាយុជីវិតជាមួយនឹងក្រុមហ៊ុន Fortune Life បានដោយទំនុកចិត្ត អញ្ចឹងម៉ាក់ខ្ញុំគិតថាកញ្ចប់ផលិតផលនេះល្អខ្លាំងមែនតើហ្មងអញ្ចឹងខ្ញុំឲ្យបងស្រីគាត់រៀបចំឯកសារឲ្យយើងហ្មងណា ចាកូន អរគុណបងអរគុណ ក្រុមហ៊ុនធានារ៉ាប់រងអាយុជីវិត Fortune Life នៅទីនេះសម្រាប់យើងទាំងអស់គ្នាសម្រាប់ជីវិត។